ចាអនុញ្ញាតក្រុមនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជនទីជាទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានហងមេពេលរសៀលបាទថ្ងៃនេះថ្ងៃសុខចុងសប្តាហ៍នៃព័ត៌មានហងមេពេលរសៀលរបស់យើងហើយហើយសារទិដ្ឋយើងឈប់ហើយចូលវិញច័ន្ទគៀបន្ទាប់ពីច័ន្ទគៀថ្ងៃពុធរបស់ហោះសុកនោះគឺបុណ្យអុំទូកដូច្នេះហើយយើងគិតថាប្រជាប្រដ្ឋខ្លះគឺកំពុងតែត្រៀមខ្លួនមកហើយអ្នកខ្លះរៀបវ៉ាន់រៀបក្អែរៀបអីដ
chân còn đang mau lên chân chân ni cứ chi vị thị bồn một đai chúng ta khan thơ 3 năm hay bởi tại rị đạo thảo bảo bạn thơ lang វិញ hay đâm bị ới bị chi bọt nó có bạn khơi bạn sbai ở trong vị thị nó ba kanya sophi chúng mình có bồ đề miên khu thân chara cho chúng ba cha lấy ni ở bần to chu cái này tại mđong tới cứ bẹp pon chuột nưng rốt yun container cha bộc mô tô chộp crom rốt yun nơi spien đai chum ca đông phlơ កំពុងតែកកស្ទះចរាចរណ៍រថយន្តកុងតឺន័របើកលឿនពេកក៏ជ្រុលទៅបុកនឹងម៉ូតូអូសជាប់ក្រោមរថយន្តប្រមាណជា10ម៉ែត្រសំណាងល្អគឺមនុស្សលោតចេញក្រៅមិនមានរងរបួសហើយកើតឡើងនៅវេលាម៉ោង 8:20 នាទីយប់ថ្ងៃទី30ខែតុលាត្រង់ចំណុចគល់ស្ពានដៃចំការដងតាមផ្លូវលេខ371កែង217ក្រុង13ភូមិរុស្សីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យហើយតាមប្រព័ន្ធព័ត៌មានបានដឹងថាមុនពេលកើតហេតុរថយន្តបង្កម៉ាហ៊ីណូពណ៌ខៀវលីសជារថយន្តប្រភេទកុងតឺន័រមានតែក្បាលអត់មានអូសទូកុងតឺន័រទេជីគ្នា2នាក់បើកបរដោយយុវជនវ័យ19ឆ្នាំបើកបរតាមផ្លូវលេខ371ពីការតលៃស្របជាមួយនឹងម៉ូតូគប់ជ្រុង90ពណ៌ស្លែជីតែម្នាក់ឯងហើយគណៈមកដល់គោលស្ពានដៃចំការដងផ្លូវកំពង់តែស្កកស្ទះចរាចរណ៍មកតែកំពុងតែសម្រួលចរាចរណ៍ហើយមានរថយន្តមួយគ្រឿងឈប់នៅខាងមុខធ្វើឲ្យម៉ូតូបន្ថយល្បឿនក៏ស្រាប់តែរថយន្តបើកនៅក្នុងល្បឿនលឿនក៏ជ្រុលទៅបុកនៅម៉ូតូអស់ជាប់ក្រោមរថយន្តសំណាងល្អអ្នកបើកម៉ូតូលោតចេញក្រៅមិនមានរងរបួសទេហើយក្រោយពេលកាត់ហើយអ្នកឃើញហេតុការឃើញអ្នកបើកបរចាបើកបររថយន្តកុងតឺន័រមានអាយុមិនដល់ចាមិនគ្រប់មិនទាន់គេថាថាមិនគ្រប់អាយុណាទៅគ្រប់អាយុបើកបរចាបែបនេះក៏ម្នាក់ក៏នាំគ្នាចោមរោមមើលបំរុងវាយតែត្រូវសមត្ថកិច្ចឃាត់អ្នកបើកបររថយន្តវ័យក្មេងនឹងចូលទៅក្នុងប៉ុស24ម៉ោងខ្លាចប្រជាពលរដ្ឋវាយបន្ទាប់ពីចាបន្ទាប់មកទើបមានតំណាងចេញមកធ្វើការចរចាជាមួយនឹងម៉ូតូរងគ្រោះដែលឃើញចាដោយខាងម៉ូតូទៀមទាយកម៉ូតូថ្មីទិញ1300ដុល្លារហើយខាងរថយន្តបង្កយកព្រមសង500ដុល្លារដើម្បីបញ្ចប់រឿងបាទនេះគឺរថយន្តធុនធំណារថយន្តកុងតឺន័រគាត់បើកទៅបុកបើកពាក់កណ្ដាលទៅហើយមិញណាតែសំឡេងល្អអ្នកបើកម៉ូតូនឹងរត់ចេញណាចារត់ចេញបើមិនរត់ចេញទេមិនបាច់ទេបាទខ្វាយខ្ទេចបាត់ហើយអញ្ចឹងពេលដែលឃើញរថយន្តធំៗយើងអែបស្ដាំទៅគាត់ទៅមុនទៅហើយប្រជាពលរដ្ឋតែងតែលើកឡើងផងដែរថានៅតាមផ្លូវចកាដងជាពិសេសផ្លូវផ្សេងផ្សេងហ្នឹងគឺតែងតែឃើញរថយន្តធំៗហ្នឹងគឺបើកលឿនលឿនណាបាទអញ្ចឹងគួរតែមានការត្រួតពិនិត្យផងដែរចំពោះជនធនធំដែលបើកលឿនតាមដងផ្លូវវាអាចប៉ះពាទៅលើអ្នកដែលធ្វើដំណើរនៅលើផ្លូវសាធារណៈដូចគ្នានឹងបាទនេះចំណាងហើយមិនបង្កទៅជារបួសស្នាមឬក៏ដូចស្លាប់អីនោះបាទនេះសូមឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទបន្តទៀតនេះបន្តចូលមកករណីទៀតដែលពាក់ព័ន្ធជាមួយនឹងជនជាតិវៀតណាមគឺផឹកស៊ីស្រវឹងវាយប្រពន្ធមិត្តភក្តិបែកក្បាលហើយដួលសន្លប់ស្ត្រីជនជាតិវៀតណាមម្នាក់ត្រូវបរោះដែលជាមិត្តភក្តិប្តីគឺផឹកស៊ីជាមួយគ្នាស្រវឹងបានវាយដុំថ្មចំកណ្ដាលថ្ងាសបែកក្បាលហូរឈាមសន្លប់ហើយកាលពីវេលាម៉ោងចាម៉ោង 5:40 នាទីល្ងាចថ្ងៃទី30ខែតុលានៅតាមមាត់ទន្លេភូមិដើមច័ន្ទសង្កាត់ច្បារអំពៅទី2ខណ្ឌច្បារអំពៅហើយតាមប្រភពព័ត៌មានបានដឹងថាស្ត្រីដែលរងគ្រោះនឹងគឺមានឈ្មោះថាងវៀងតាន់អាយុ42ឆ្នាំមុខរបររើសអេតចាយមានប្តីឈ្មោះពូដែងអាយុ40ឆ្នាំមានមុខរបររើសអេតចាយដូចគ្នាគឺមានកូនស្រី2នាក់គឺស្នាក់នៅសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅចំណែកឯកូនស្រីទាំង2នាក់អាយុប្រមាណជា10ឆ្នាំនៅស៊ីឈ្នួលលក់ពងទាពងក្រូចចានៅពងក្រូចនៅស្នាក់នៅភូមិកាត់ហែកខាងលើហើយមុនពេលកាត់ហែក2នាក់ប្តីប្រពន្ធគឺបាននាំគ្នាមកលេងកូនហើយស្នាក់នៅផ្ទះបងប្អូន3ថ្ងៃហើយនៅល្ងាចថ្ងៃកាត់ហែក2នាក់ប្តីប្រពន្ធបានអង្គុយផឹកស៊ីជុំគ្នាជាមួយនឹងមិត្តភ័ក្តិរបស់ប្តីហើយលុះពេលផឹកស៊ីស្រវឹងតោះសម្ដីគ្នាធ្វើឲ្យជន់បង្កដែលជាមិត្តភ័ក្តិរបស់ប្តីនោះមានឈ្មោះតង់ចាមានឈ្មោះថោមានឈ្មោះថាតង់ភេទប្រុសអាយុ40ឆ្នាំស្នាក់នៅក្បែរ
ហើយកន្លែងកាត់ហេតុបានយកដុំថ្មទៅវាស្ត្រីរងគ្រោះចំកណ្ដាលថ្ងាបែកហោឈាមស្រោចពេញចាស្រោចពេញមុខតែម្ដងបណ្ដាលឲ្យដួលសន្លប់ហើយគេខ្លួនបាត់ហើយក្រោយពេលកាត់ហេតុស្ត្រីរងគ្រោះត្រូវរថយន្តសង្គ្រោះដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យបងឯងមានជ័យពេលទៅដល់មន្ទីរពេទ្យបានដឹងខ្លួនវិញចាឥឡូវនេះបន្តចូលករណីមួយទៀតគឺពាក់ព័ន្ធជាមួយនឹងរថយន្តកុងតឺន័រគៀដើមកងោកត្រេតចាត្រេត ទៅចងអល់បង្ហាញទៅសមត្ថកិច្ចសម្រេចនាំទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ទួលស្វ័យប្រៃទី2បាទគេវាយមកកំភ្លើងណាស្វ័យកំភ្លើងចាបាទហើយម៉ូតូគាត់មានស្លាកលេខភ្នំពេញ 1C 1C 1024បាទអញ្ចឹងបងប្អូនបានឃើញជួយរាយការណ៍ទៅសមត្ថកិច្ចផងមើលទៅគួរអត់ណិតផងគាត់ដឹកកូនគាត់ទៅធ្វើការទាំងយប់ទៅហើយហើយត្រូវគេប្លន់ទៅទៀតបាទហើយយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះហើយយើងខ្ញុំទៅពីអ